មនុស្សតូចតាចមិនដឹងពីឆន្ទៈរបស់អ្នកធំទេខ្ញុំសុខចិត្តក្បត់មនុស្សនៅក្នុងលោកតែមនុស្សនៅក្នុងលោកមិនអាចក្បត់ខ្ញុំបានទេអ្នកធ្វើកិច្ចការធំគឺមិនអាចអត់ប្រាក់បានហើយក៏មិនមែនពឹងទៅលើប្រាក់ទាំងស្រុងនោះដែរដំបូងគឺមនុស្សរកបានអ្នកក្លាហានម្នាក់មានតម្លៃជាងមាស100,000តម្លឹងទៅទៀតអ្នកឆ្លាតគិតឆ្ងាយមើលធ្លុះលទ្ធផលមុនពេលខ្ញុំធ្វើខេតតំជួក៏ជាមនុស្សគ្មានឈ្មោះដូចជាពួកគាត់អញ្ចឹងដែរបាទឯងមិននឹងដឹងថាមនុស្សដែលគ្មានឈ្មោះថ្ងៃនេះថ្ងៃក្រោយអាចល្បីឈ្មោះឬក៏អត់ទៅបើមានថ្ងៃណាមួយពួកគេពិតជាល្បីឈ្មោះមែននោះតើឯងមានការស្ដាយក្រោយនៅទង្វើដែលឯងបានធ្វើនៅថ្ងៃនេះទេកូនចៅស្ដេចមួយទាំងមូលអាចនៅចំពោះមុខមហាជនចំពោះមុខអ្នកក្លាហានគ្រប់រូបនិយាយរឿងពីក្បាញ់កន្ទេលលក់ស្រានិងសម្លាប់ជ្រូកដោយមើងម៉ាត់យ៉ាងនេះបញ្ជាក់ថាឆន្ទៈរបស់ពួកគេមិនមែនធម្មតាទេមានអ្នកខ្លះអាចហៅមកតាមចិត្តតែមានអ្នកខ្លះទោះជាស្រែកហៅ10000ដងក៏គេមិនប្រកាសថាមកអូនអ៊ីទៅជេរខ្ញុំត្រូវណាស់ខ្ញុំសុខចិត្តស្ដាប់ឯងជេរក៏មិនចង់ស្ដាប់ពួកគេនិយាយពាក្យផ្អែមល្ហែមធ្វើពុតជាមនុស្សល្អណាស់ស្រាឆ្ងាញ់អាចឲ្យអ្នកក្លាហានផឹកគឺជាសំណាងរបស់ស្រាហើយតែនៅសម័យសង្គ្រាមគឺអកុសលតែបើឲ្យបង្ក្រាបសង្គ្រាមទៅជាសន្តិភាពវិញគឺជាសំណាងក្នុងភាពអកុសលតែក្រោយបវាយក្រុងខ្ញុំត្រូវទៅយកក្បាលលោកបូជាជូនពួកខ្ញុំបើសិនជាលោកឆ្លាតនោះលោកទៅផ្ទះលាងកឲ្យស្អាតនៅតាមខ្ញុំនៅថ្ងៃក្រោយបើខ្ញុំនៅតែឆេវឆាវទៀតលោកត្រូវទៅជេរខ្ញុំឲ្យស្វាងភ្លាមខ្ញុំមិនហ៊ានទេបាទខ្ញុំមិនជឿឲ្យលោកជេរខ្ញុំចាំដល់ពេលស្ដេចធ្លាក់ចូលក្នុងដៃយើងហើយគឺអាចចាប់ស្ដេចគំរាមពួកសម្ដេចក្តោបក្តាប់យកនគរទាំងមូលវីវរត់តែស្ដេចទៅបាត់ហើយឥឡូវនេះចេញដំណើរដេញតាមភ្លាមលោកម្ចាស់មើលតាមរទេះនេះរទេះនេះបានបោកកាត់យូរណាស់ហើយបើតាមមិនតន់តើគេចាំមិនទៅតាមមិនតន់ទោះជាតាមទៅដល់ក្រុមលោកយ៉ាងតាមដល់ដំណាក់ខាងលើតាមដល់ឋានសួគ៌ចុះនរកក៏ត្រូវតែតាមស្ដេចឲ្យតទៅតន់ដែរលើនេះចិញ្ចឹមស្ដេចមួយអង្គស្រួលជាងខ្លួនឯងធ្វើជាស្ដេចឆ្ងាយនិយាយតែប្រទេសតែប្រដោះខ្ញុំសួរលោកបើច្បាប់មិនប្រែចំពោះអ្នកខ្ពង់ខ្ពស់ចឹងពួកយើងចាញ់ច្បាប់ធ្វើអីមិនមែនស្បែកមុខខ្ញុំក្រៅទេគឺខ្ញុំមិនទុកទ្រឹស្ដីហេតុផលនៅលើលោកនេះនៅក្នុងចិត្តទៅហើយហើយដូច្នេះមនុស្សលោកសុទ្ធតែថាខ្ញុំជាអ្នកក្លាហានអាក្រក់ម្នាក់តែសុទ្ធតែមិនហ៊ានធ្វើអីអ្នកក្លាហានអាក្រក់មួយនេះមនុស្សដែលតាំងខ្លួនជាសុភាពបុរសដូចជាពួកឯងក៏សុទ្ធតែចាញ់នៅក្នុងដៃអ្នកក្លាហានអាក្រក់នេះដែរបើការលះបង់នៃការធ្វើសុភាពបុរសគឺត្រូវប្រមាថត្រូវចង់ឆ្លីត្រូវកំចាត់ឬក៏ត្រូវគេសម្លាប់នោះខ្ញុំសុខចិត្តធ្វើជាអ្នកក្លាហានអាក្រក់ម្នាក់ដល់ឯងទៅចុះដើម្បីសម្រេចអារម្មណ៍ទឹកខ្លួនឯងតាំងពីបុរាណមកមនុស្សអាក្រក់ដូចស្មោះកុហកដូចជាមែនទែនចិត្តស្មោះនិងចិត្តក្បត់សុទ្ធតែមិនអាចមើលតាមសម្បកក្រៅបានទាំងអស់កាលពីមុនពួកឯងប្រហែលជាមើលខ្ញុំខុសពេលនេះក៏មើលខុសទៀតហើយក៏ប៉ុន្តែខ្ញុំនៅតែជាខ្ញុំហើយខ្ញុំមិនដែលខ្លាចគេមើលខ្ញុំខុសនោះទេខ្ញុំប្រាប់ឯងមនុស្សជេរគឺជេរមិនដួលទេមនុស្សដែលល្បីឈ្មោះគ្រប់ទីកន្លែងគឺតែងតែជាមនុស្សបំផ្លាញគ្រប់ទីកន្លែងដែរខ្ញុំរស់សម្រាប់ឯងមិនបានស្រាប់ទៅក៏ត្រូវធ្វើខ្មៅមកសម្រាប់ឯងដែរនេះអញ្ចឹងឯងមើលមុខយើងឲ្យច្បាស់ទៅចាំមុខយើងឲ្យច្បាស់កុំឲ្យទៅដល់ឋានរកភ្លេចបាត់នោះពួកអាកំសាក់ឯងបងនៅឋានមនុស្សមិនមែនជាដៃគូយើងផងស្មានទៅដល់ឋានរកអាចសម្រាប់យើងបានអូខេទៅឆៅអាម៉ានលោកអបរាជពិតជាមានចិត្តស្មោះមែនទោះជាអ៊ីអ៊ីនិងជើកុងក៏មិនស្មើនឹង1/10000របស់លោកដែរតែមិនមែនមានលោកគ្រប់គ្នាសុទ្ធតែបានគិតដូចលោកនោះទេមានអ្នកខ្លះគេយល់ថាខ្ញុំក្តាប់អំណាចធំវាយតម្លៃប្រទេសផ្ដាមានចិត្តចង់ក្បត់ខ្ញុំបង្កើតបពុរួចហើយចង់នាំគ្នាលួចសម្លាប់ខ្ញុំថ្ងៃនេះខ្ញុំចង់ប្រាប់ពួកលោកទាំងអស់ពួកលោកបានគិតខុសហើយសូមលោកម្ចាស់ទាំងអស់ត្រឡប់ទៅវិញប្រាប់ពួកមន្ត្រីដែលអវត្តមាននៅថ្ងៃនេះថាឆាយឆាវខ្ញុំមិនមែនជាមនុស្ស ដោយដែលពួកលោកបានគិតឃើញនោះទេ។